គ្រប់ជំរាបសួរដល់ប្រិមិត្តសប្បុរសជនលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសជាទីគោរពស្រឡាញ់ថ្ងៃនេះខ្ញុំបានមកជួបលោកយាយទីវណ្ណាសាជាថ្មីម្ដងទៀតដែលវីដេអូមករយៈមុនសប្បុរសជនបានដឹងហើយខ្ញុំបានមកជួបលោកយាយម្សាហើយឃើញថាគាត់អត់មានអង្គថ្ងៃហ្នឹងគឺនិយាយទៅគឺគាត់អត់ហើយគាត់អត់មានកូនចៅនៅចិត្តនៅក្បែរទេជីវភាពលោកយាយគាត់ពិបាកខ្វះខាតហើយគាត់មានជំងឺមិនសូវជាផងបាទឲ្យអត់អង្គដាំបាយហូបមិនដឹងរយបានហូបថ្ងៃខ្លះហូបទៅទឹកទេថ្ងៃតែភីច្រើនបានអ្នកសុកអ្នកភូមិចិត្តខាងអីគេហុចបាយហុចសឡឲ្យមកពេលមកពេលអញ្ចឹងទៅហើយក៏នឹកឃើញអាណត្តិសូរដល់លោកយាយថ្ងៃនេះខ្ញុំមានសប្បុរសជនគាត់ឧបត្ថម្ភជាថវិកាមកក៏ទិញអង្គមកជូនលោកយាយឥឡូវនៅក្នុងផ្ទះឃើញគាត់ពងធ្វើអីនៅផ្ទះហើយសរសើរគាត់មែនទែនគាត់ចាស់ហើយឈឺទៀតអាចិតជាងហើយមានជំងឺប្រចាំកាយបន្តិចតិចទៅប៉ែតមហេតមហេតប៉ុន្តែដីភូមិគាត់គឺអត់នៅទនេទេបោះបោចបេះបោចដាំដុះអីណែពងឆ្កាពងកាប់ស្អីធ្វើអីសំអាតសរសើរគាត់នេះចាស់ចាស់ពីដើមយើងហៅថាលពឹសដៃផ្ទៃឆ្អែតបាទទី1គឺសំអាតជុំវិញផ្ទះជាការអនាម័យកុំឲ្យមានមូសមានក្លិនអីឆ្អេះឆ្អាបអីចឹងទៅឲ្យមានបរិយាកាសល្អសុខភាពកូនចៅឬក៏ការរស់នៅដែរមួយទៀតគឺលពឹសដៃក្នុងការដាំដំណាំបាទដីជុំវិញផ្ទះមានដីអ្នកចិញ្ចឹមសត្វក៏ចិញ្ចឹមសត្វទៅអ្នកដែលដាំដុះដំណាំបន្លែបង្ការអីផ្សេងៗក៏នឹងអាចលក់ដូរដោះដូរឬក៏ដោះស្រាយជីវភាពបានខ្លះដែរបាទហើយគោរពអរគុណទៅដល់សប្បុរសជនបាទដែលតាមរយៈខ្ញុំមកគឺមានលោកយាយសោមសីបាទលោកយាយសោមសីព្រមទាំងក្រុមគ្រួសារកូនចៅញាតិមិត្តគោរពជំរាបសួរដល់លោកយាយដែរកូនចៅគាត់ទាំងអស់គ្នាដែរជាសប្បុរសជនខ្មែររស់នៅទីក្រុងតាកូម៉ារដ្ឋ Washington State សហរដ្ឋអាមេរិកបាទដែលលោកយាយគាត់មានជាថវិកាផងហើយនឹងផ្ញើតាមរយៈខ្ញុំមកគឺមានថ្នាំច្រើនណាស់បាទមានថ្នាំឈឺក្បាលក្តៅគ្រុនលងាឬក៏ថ្នាំបតក់ភ្នែកអីអរគុណដល់លោកយាយនិងបងបងទាំងអស់គ្នាជាក្រុមគ្រួសារលោកយាយទាំងអស់គ្នាដែលអញ្ជើញពីខាងតកម៉ាមកដែលគាត់បានផ្ដល់ជាជំនួយជាថវិកាជាលុយកាក់នឹងថ្នាំអីផ្សេងផ្សេងសម្រាប់ខ្ញុំចែកជូនទៅដល់អ្នកខ្សត់ខ្សោយឬក៏យាយតាតាមសុកតាមភូមិដែលខ្វះខាតបាទហើយក្នុងនោះមានអ្នកដែលចូលរួមតាមលោកយាយដែរគឺអ្នកមីងសុកលៀមបាទនៅខាង Spenaway បាទ Washington State សហរដ្ឋអាមេរិកដែរហើយមួយទៀតគឺមានអ្នកមីងច័ន្ទវណ្ណថាបាទនៅខាងតាកូម៉ា Washington State សហរដ្ឋអាមេរិកដែរដែលពួកគាត់បានចូលរួមតាមលោកយាយសោមសីតែឥឡូវកុំអង្គយូរទៅជួបលោកយាយវណ្ណានៅខាងក្នុងជាមួយខ្ញុំយកអង្គទៅជូនលោកយាយឲ្យសួរសុខទុក្ខលោកយាយផងបាទយាយអើយមានសួរយាយបាទដាក់ខាងណាសិនខាងនេះទុកនេះសិនមានសួរយាយតែម៉េចពោះពោះចូលបន្ទប់ពោះអីគេលោកយាយអីពោះពំកើបទាំងសុំសុំកើបទាំងពោះពោះសម្រាប់កើបដឹងពោះអីទេដល់ម៉ោង3យប់គេថាម៉េចម៉េចគេថាពោះមកអញ្ចឹងដល់គូព្រេងលោកយាយអូយហួសប្រវត្តិពងដើរត្រង់ហ្នឹងតែទៅលេងហ្នឹងអើយហើយធ្វើពលកម្មចេះធ្វើហ៎យាយចេញខាងនេះមកខាងម៉ោងមកតិ2ម៉ោង3ឲ្យយប់ខ្ញុំក្រោកខ្ញុំដែរសម្រាក់លក់ទេរៀបបានឆ្លាស់លវឹងនេះបាទតែរៀបខ្ញុំថ្ងៃរស់អាថ្នាំនេះគក់ជាដាំងួចទេដាំងខ្មែរហ
น้ำสุขภาพมุดจ้ะอ๋อดำตึกงูดจ้าน้ำจะดำเลยสุขใจสุขใจให้ใจแกคลาดใหญ่ខូចឆ្មាឡកូចសោចេះដាក់អូយើងទុំចេះដាក់យើងដាំទៅយើងយកងូតចាអាហ្នឹងមិនយើងងូតទៅវាមុខទៅវាអស់ជាតិពុលជាតិពុលដូចថាសើបដាស់ស្អាតយើងដូចថាវាដាស់ស្អាតអីខែហ្នឹងអញ្ចឹងណាបាទយើងខែសុខភាពយើងខ្លះណាបាទយើងខែមិនកើតហើយហើយអង្គលើកមុនហ្នឹងមិនអាចចាអង្គកាចៅមួយជួបលោកមុនអត់មានកូនអ្នកអញ្ចឹមអ្នកអញ្ចឹមខ្ញុំហ្នឹងមេញនៅភូមិណាចានេះមុខផ្ទះណាអាសាហុចបាយជូនលោកយាយបាយមួយវែកច្រឡំមួយវែកបាយមួយវែកច្រឡំមួយវែកបាទហើយខ្ញុំទឹកថ្ងៃខ្ញុំហូបទឹកច្រើនចូលកម្លាំងទៅរួចដែរលោកយាយឃើញសម្អាតដីភូមិដែរអីបើធ្វើអញ្ចឹងទៅលោកមួយឯងធ្វើហត់ទៅងើបមកអង្គុយសិនមកអូដូចយើងហត់ហ្មងណាដល់ហៅមកដល់គ្នាទេអាហ្នឹងមកសម្រាប់តិចទៅបាត់ហត់ទៅទៀតទៅទៀតទៅបាទចាលោកយាយជួយជំរាបសុខទុក្ខក៏ដូចជាជំរាបឈ្មោះទៅសប្បុរសជនម្ដងទៀតផងណាលោកយាយណាចាបាទចាគាត់នឹងក៏ឲ្យនឹងឲ្យទៅបាទឥឡូវលោកអរេផ្សេងគ្នាចឹងហ៎បាទផ្សេងផ្សេងផ្សេងទៀតយាយជួយជំរាបឈ្មោះមកបន្តិចមើលឲ្យសុខទុក្ខឲ្យគាត់បានដឹងឡើងវិញផងសប្បុរសជនផ្សេងផ្សេងទៀតណាលោកយាយណាចាបាទឈ្មោះខ្ញុំហ្នឹងបាទយ៉ាងខ្ញុំសូមថ្លែងលោអរគុណចំពោះអ្នកដែលជួយឲ្យទានខ្ញុំសប្បុរសជនខ្ញុំសូមអរគុណជួយសង្គ្រោះជីវិតខ្ញុំដែលខ្ញុំនៅម្នាក់ឯងខ្ញុំអរគុណយ៉ាងខ្លាំងសូមជូនពរឲ្យបងប្អូនដែលជួយខ្ញុំនឹងឲ្យម្ចាស់ទាននឹងឲ្យបានសេចក្តីសុខក្តីចម្រើនប្រាថ្នាអីឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាទាំងក្មួយដឹកនាំពំយួរមកជួយដោះស្រាយនៅជីវិតរបស់ខ្ញុំខ្ញុំផ្ញើនឹងបងប្អូននឹងឲ្យខ្ញុំអរគុណពេលណាខ្ញុំសម្រាប់ក៏ខ្ញុំនឹកគុណដែរខ្ញុំសូមថ្លែងខ្ញុំអរគុណយ៉ាងខ្លាំងជូនពរឲ្យមានសុខភាពល្អដោយខ្ញុំក៏ឲ្យខ្ញុំបានមានកម្លាំងកំហែងទៅខ្ញុំសូមអរគុណអស់មួយជីវិតបាទសាធុសាធុលោកយាយជួយប្រាប់ឈ្មោះបន្តិចប្រាប់ឈ្មោះលោកយាយលោកយាយខ្ញុំឈ្មោះទីវណ្ណាលោកយាយទីវណ្ណាបច្ចុប្បន្នណាលោកយាយខ្ញុំ73ហើយជន73ណាហើយលោកយាយដែលទិញកជូនហ្នឹងកាត់8ជាងហើយកាត់ឈ្មោះលោកយាយសោមសីចាលោកយាយសោមសីនឹងកូនកូនចៅគាត់ហើយនឹងមានសប្បុរសជនខ្លះគាត់រួមជាមួយតិចតិចមកថែមអញ្ចឹងណាលោកយាយគាត់នៅខាងតាកូម៉ាទីក្រុងតាកូម៉ារដ្ឋ Washington State សហរដ្ឋអាមេរិកបាទថ្ងៃនេះខ្ញុំដកថវិកាលោកយាយសោមសីនឹងសប្បុរសជនកូនចៅលោកយាយទាំងអស់គ្នា30ដុល្លារទិញកោជូនលោកយាយហើយនឹងទឹកលុយកាក់ខ្លះជូនដល់លោកយាយវណ្ណាលោកយាយអាចរំលឹកប្រវត្តិបន្តិចឲ្យសប្បុរសជនស្ដាប់អីផងបានណាលោកយាយប្រវត្តិថាដើមហេតុអីម៉េចបានលោកយាយបានមកនៅកន្លែងនេះដើមតងរបៀបម៉េចហើយការរស់នៅរាល់ថ្ងៃហ្នឹងគ្នាប្រមាណអ្នកហើយជីវភាពអីម៉េចដែរសុខភាពជីវភាពការដោះស្រាយខ្វះខាតអីពិបាកអីខ្លះដើម្បីឲ្យលោកយាយសោមសីគាត់បានដឹងផងក៏ដូចជាសប្បុរសជនផ្សេងផ្សេងគាត់បានដឹងផងណាលោកយាយណាចាបាទប្រវត្តិខ្ញុំខ្ញុំសូមជម្រាបជូនប្រវត្តិខ្ញុំអត់មានដីធ្លីអីទេខ្ញុំអត់មានដីទេដីរបស់គេទេគេឲ្យខ្ញុំនៅតោះខ្ញុំអស់ជីវិតបានខាងសប្បុរសជនជួយសង្គ្រោះខ្ញុំបន្តទៀតបានធ្វើផ្ទះធ្វើកន្លែងឲ្យនៅត្រឹមត្រូវរួចពីលិចលង់ខ្ញុំសូមថ្លែងអរគុណ
ចំពោះដែលអ្នកជួយខ្ញុំធ្វើទៀនជាមួយខ្ញុំនឹងក៏សូមជូនពរឲ្យអាយុបានយឺនយូរប្រាថ្នាអីឲ្យបានសម្រេចដូចទីក្តីប្រាថ្នាខ្ញុំបាទលោកយាយបាទលោកយាយសួរចៅសួរបន្តិចសួរបច្ចៈបឋមណាលោកយាយណាលោកយាយមានកូនប្រហែលអ្នកខ្ញុំកូន2តែគេទៅអស់ហើយគេដែរអើខ្ញុំទេប្រុសទាំងអង្គតែនៅឆ្ងាយឆ្ងាយពងស្ពឺអាមួយនេះចិត្តតែគាត់ថាវាដូចថាយើងអត់អីចែកវាណាលោកក្មួយអើយវាមិនអើយើងទេឥឡូវរាល់ថ្ងៃនេះស្មានខ្ញុំរស់នៅដល់ម្នាក់ឯងទេចាអត់មានទីពឹងអីទេមានពឹងញាតិចិត្តខាងហ្នឹងយកប្រឡប់ខ្ញុំភូមិអីទាំងទៅអសន្នអន់ក្រោយយើងផ្សេងគេហោឯងដាច់ពេលអញ្ចឹងទៅក៏គេធ្វើទៀនឲ្យខ្ញុំហូបទៅបាទលោកយាយដាក់ដៃចុះចុះលោកយាយអត់អីទេបាទអត់អញ្ចឹងទៅគេមានចិត្តទៀនជួយអាណិតខ្ញុំដែរណានេះនេះអញ្ចឹងទៅហើយរាល់ថ្ងៃលោកយាយឈឺអីឈឺអីដែររាល់ថ្ងៃខ្ញុំវាមាន3មុខក្នុងខ្លួនខ្ញុំហ្នឹងបាទទី1ហ្នឹងជាតិស្ករវាឡើងខ្ពស់ទី2ឈាមឡើង15 10 7 10បាទចាហើយច្រឡាក់ឈឺច្រឡាក់ចាច្រឡាក់ហ្នឹងតែខ្ញុំគេដើរដើរឈឺទៅអង្គុយទៅក៏ងើបជ្រាប់អញ្ចឹងហើយខ្ញុំគេដើរទៅឆ្នាំអ៊ំស្័យគាត់លោកយាយគាត់ឲ្យមកហ្នឹងគាត់ប្រើទៅហ៎គាត់មានជំងឺដែលប៉ែតតាមដានអញ្ចឹងយើងអត់អធានអត់បានក្រុមក្តៅធម្មតាទៅពលលោកយាយសំស័យហ្នឹងគាត់គាត់ឲ្យថ្នាំមកច្រើនណាជូនទុកចាក់ជូនចាស់ចាស់ពេលឈឺស្កាត់ទៅប៉ែតអីអត់លុយកាក់អីខ្វះខាតអញ្ចឹងណាប៉ុន្តែគាត់ថាវាបានថ្នាំយើងគ្រុនក្តៅផ្ដាសាយយើងឈឺស្រាលស្រាលទេពលជំងឺដែលលោកយាយចេះយើងត្រូវទៅប៉ែតបើកថ្នាំទៀងទាត់តាមការពិនិត្យពីគ្រោះយោបល់ពីពេទ្យជំនាញណាលោកយាយចាបាទហើយឥឡូវចៅលោកយាយដាក់ដៃចុះលោកយាយអត់អីទេឥឡូវចែកលោកយាយតោងកតកុំឲ្យបាក់នឹងតោងថានកុំឲ្យថានេះទៅពេទ្យឲ្យមុន510ជាតិស្ករអបាទឥឡូវចៅសួរត្រង់ត្រង់លោកយាយណាកុំខុសត្រូវកុំប្រកាន់ចាលោកយាយរាល់ថ្ងៃនេះនៅម្នាក់ឯងចានៅម្នាក់ឯងថាដីនេះក៏ដីគេឲ្យនៅផ្ទះនេះបានសប្បុរសជនតាមខ្ញុំមកលើកមុនជួយធ្វើជួយអីទៅហើយអាតបោលអីលោកយាយមិនសមលុយគេឲ្យជូនលេចកើតអីខ្លះហ្នឹងយកមកដាក់ជាងរកឈើរកអីធ្វើតទៅឃើញបានស្អាតនៅហើយសប្បុរសជនជួយតទឹកតអីសម្រាប់លោកយាយទឹកស្អាតទុកគាត់នឹងដាំដុះស្រោចតាមយ៉ាងទៅប៉ុន្តែចៅចង់សួរពីរឿងជីវភាពលោកយាយរាល់ថ្ងៃមានជំងឺបាទមានជំងឺយើងទៅអត់មានមុខរបរការងារស្ទងដកឬក៏ទៅធ្វើការស៊ីឈ្នួលអីបានប្រាក់កម្រៃពីអ្នកដតីណាមួយទេដូច្នេះឲ្យចៅសួរត្រង់តែម្ដងណាលោកយាយណាបាទសួរត្រង់ថាតើជីវភាពរាល់ថ្ងៃជីវភាពយើងសំដៅដល់ទីមួយម្ហូបបាយទឹកអីអាចមានអ្នកសុកអ្នកភូមិអីគេហុចលេចហុចកើតម្ដងមកកាលម្ដងមកកាលបាទប៉ុន្តែចុះអាពេលក្រៅពីនឹងដូចថាក្រៅពីនឹងយើងលុយកាក់សម្រាប់ទិញថ្នាំទៅប៉ែតថ្នាំសង្កូវឬក៏បាយទឹកចង់ហូបបើអែមចំណីអាហារអីផ្សេងផ្សេងតើលោកយាយបានអីយកមកដោះស្រាយមានទេគេធ្វើទៀនមួយខ្ញុំមែនចាគេទិញ500 1000នេះឲ្យចឹងណាជួនតែខ្ញុំផ្អែមអត់ហ៊ានហូបទេអូឡើងឡើងខ្ញុំចឹងខ្ញុំអត់ហូបផ្អែមអត់ហូបប្រៃបានទេបាទខ្ញុំត្រូវតែខ្ញុំខែសុខភាពខ្ញុំខ្លះបាទដោយថាយើងពឹងគេទាំងស្រុងពេកណាជួយយើងរាល់ថ្ងៃក៏គ្មាននេះដែរណាមួយគេក៏ដោះស្រាយក្នុងគ្រួសារគេដែរណាមួយគេឲ្យទៀនក៏ជូនពរគេទៅបាទអានឹងគេសង្គ្រោះជីវិតយើងណាក្នុងការស្រីឃ្លានតែពេលយើងនៅតែឯងចឹងបាទលោកយាយបាទតែទៅក៏តាមកយាយឲ្យទៅសម្រានផ្ទះខ្ញុំ
នេះផ្ទះនេះគេជូនអេវីសាតែចឹងទៅបាយសឡអញ្ចឹងជូនគេឲ្យជូនអត់ខ្ញុំថាមិនបាច់យកមកក៏អត់ខ្ញុំទឹកស្អៀវទឹកត្រីដែរក្មួយឲ្យខ្ញុំនៅតាតែខ្ញុំបបខ្ញុំហូបទៅអំបិលក៏ដែរតែគាត់វាអត់មានកម្លាំងវាអីទេក្មួយមានកម្លាំងអីចឹងអត់មានទេអត់មានដល់យើងអត់មានទេជាជាតិអីណាជាការអ្នកលក់ត្រីគេស្គាល់ខ្ញុំចឹងម្ដងមកកាលគេឲ្យ4 5មកខ្ញុំអរគុណគេទៅខ្ញុំចង់កងកដល់ពេលអញ្ចឹងបានអីទិញលោកយាយអត់រហូតបានយកមកដាំមកនៅអញ្ចឹងទៅដល់ពេលនេះខ្ញុំចេះសុំនេះតាមប្រធានភូមិគេសុំតាំងពីខែមុនថាឲ្យខ្ញុំដល់រវល់មកអីមកភ្ជុំហ្នឹងអត់ទៅខ្ញុំឲ្យគេដប់ទៅសកាត់ខ្ញុំទៅសុំសកាត់ណាបាទខ្ញុំទៅសុំគាត់ថាឥឡូវរវល់អីបងភ្ជុំដំបងណាឥឡូវអ៊ំទូកទៀតហើយអ៊ំទូកទៅហើយដែរខ្ញុំថាចាខ្ញុំសុំខាងផ្នែកខាងសកាត់នេះបាទខ្ញុំសុំខ្ញុំសុំត្រង់ត្រង់សុំតែ5 10គីឡូគាត់ថាចាំហើយឥឡូវរវល់រៀបទូកចុះទៀតណាបងនិយាយចឹងអាទូកដាក់វត្តថ្មីនេះបានដូចគេពេលថាបងអើយខ្ញុំដាច់ពេលយូរហើយគាត់ថាលែលឺថាសពរស់ជន់គេជួយខ្ញុំថាជួយយ៉ាងណាទៀងទាត់រាល់ថ្ងៃបងវល់មកក៏ចំផ្លូវគាត់ជួយខ្ញុំខ្ញុំថាចឹងជួយខ្ញុំតាំងកន្លែងនៅអីមានហើយខ្ញុំចាំខ្ញុំទៅឲ្យទៅបាត់ទឹះលើទៀតខ្ញុំជល់ខ្ញុំអត់តែដាច់ពេលហើយដាច់ពេលហើយបាទខ្ញុំមិនស្វាឡើងឡើងបានអីចឹងបានខ្ញុំខ្ចីគេខ្ញុំមានលទ្ធភាពរកសងគេបាទយើងខ្ចីគេតើយើងមានការងារអីត្រូវសងគេវិញណាបាទព្រោះយើងអត់អីសងអត់ហ៊ានទេខ្ញុំអត់ហ៊ានហ្មងមិនគេចេះថាមកទៅនៅផ្ទះខ្ញុំហ្មងតែអឺអត់ទៅទេកុំឲ្យបាក់គេណាហ៊ានណាកុំឲ្យអំពលຕົកគេណាបាទវាអីយើងធម្មតាតាម៉ែឪគេក៏គេធុញដែររមយើងវាល្អបានយូរទេលោកខ្មួយនេះស្រូវពីណាហ្នឹងពេលទុំយើងច្រូតយកដាំបាយហូបទៅនេះស្រូវហ្នឹងបើខ្ញុំឆ្នាំក្រោយបើខ្ញុំធ្វើកើតខ្ញុំធ្វើបានបើធ្វើអត់បានអានេះស្ទូកម្នាក់ឯងមិនកើតណាលួយស្ទួអានេះស្ទូកបងប្អូនខ្ញុំអត់ទាន់មិននៅហ្នឹងណានេះវារស់តាអូតែល្អលាយតែធ្ងន់បាទតែទឹកច្រើនទេណាំក្រួយភ្លៀងជ្រុំហ៎ចិត្តដល់ខែខែចិត្តដល់ចិត្តដល់ចិត្តដល់ជ្រោតហើយស្រាប់ទឹកមកច្រើនអញ្ចឹងដួលចូលទឹកត្រីស៊ីអស់ហើយជួនទៅកាខ្ញុំថាបើខ្ញុំធ្វើកើតខ្ញុំអានេះតែមកផ្លោម5ដបហើយនេះបាទបាទទូកណាបាទបើខ្ញុំកំឡុងដូចម្ដងខ្ញុំទូកទៅ2ថ្ងៃហើយខ្ញុំអង្កលដល់ហើយខ្ញុំតែធ្វើអីធ្វើហើយគាត់ពូចាំមុនចៅទិញជូនហ្នឹងនិយាយបានដាំដុះចាំខ្លះនៅដាំអាលហុងសុំគេបាន2 10ដើមរស់តែមួយដើមឃើញមានទ្រពអីនោះអាហ្នឹងទ្រពហ្នឹងខ្ញុំគោះរបស់គេខ្ញុំអត់ទាន់យកបោះដើមពូចណាអត់ទាន់ដាំចាំខ្ញុំអត់ទាន់ដាំទេតោះខ្ញុំធ្វើឲ្យស្អាតហើយធ្វើលបងឲ្យជិតដាំបងទឹកចូលទៅដាំទៅកើតអាហ្នឹងកើតហ្មងដាំជាតែថាអីខ្លះណាបាទអាហ្នឹងដាំយើងចិញ្ចឹមខ្លះទៅព្រោះយើងអាចលៃលោកលក់បានទិញអីហូបខ្លះចឹងណាបាទនឹកឃើញចឹងតែធ្វើអត់ទាន់កើតទេលោកយាយអត់ចិញ្ចឹមសត្វឯងត្រូវឯងដាំតែដំណាំឯងចាំមេបាទគាត់ទាគេដេញមួយថ្ងៃឡើង10ដងអាជើងខ្ញុំទៅចៅសួរត្រង់ត្រង់ដោយសារតាមគ្រួសារបានខ្ញុំសួរអញ្ចឹងគេហៅថាជីវភាពបែបគ្រួសារបែបគ្រួសារបើយើងដាំដំណាំបានដាំដំណាំ
តំណាំវាមានផ្លែផ្កាដោះស្រាយតែបើដូចអ្នកនៅគេនៅរឿងក្មេងក្មេងគេមានចិញ្ចឹមសត្វទេតែដោយលោកយាយគាត់វ័យចិត្តធៀងគាត់ចិញ្ចឹមទេគាត់រឿងសត្វមានជីវិតអីទេខ្ញុំពងឈឺផងខ្ញុំអត់ចិញ្ចឹមទេចិញ្ចឹមទេប៉ុន្តែដូចថាសម្រាប់ក្រុមគ្រួសារណាដែលគេហៅថានៅក្មេងក្មេងអាចមានកម្លាំងមានលទ្ធភាពដើម្បីដោះស្រាយយើងចិញ្ចឹមមាន់ចិញ្ចឹមទាឬក៏ចិញ្ចឹមគោអីចឹងទៅវាអាចដោះស្រាយជីវភាពប្រចាំថ្ងៃពីព្រោះអាហ្នឹងតើតមានការដោះដូរដើម្បីឲ្យទាញកម្លាំងខ្លះហើយនឹងដីដែលសេះសល់ចឹងទៅយើងដាំតាមចឹងទៅដាំស្ពៃដាំតកួនទៅយើងទៅចំណាយលក់ខ្លះទៅខ្ញុំឃើញចាស់ចាស់ពីដើមនិយាយដល់ខែច្រូតចឹងអ្នកខ្លះក៏អត់សូវបានធ្វើស្រូវទេប៉ុន្តែគាត់ដាក់ចិត្តដល់ខែច្រូតចឹងគាត់ដាំតកួនដាំស្ពៃដល់តាពេលគេច្រូតគាត់យកអាហ្នឹងទៅដូរស្រូវដូរអង្ករគេយកមកទុកដាក់ចម្រុកឥឡូវវាអ្នកធ្វើតិចភូមិនេះលក់អស់ហើយបាទធ្វើស្រែតិចណាលោកយាយណាហើយឥឡូវយើងងាកមកជីវភាពលោកយាយខ្ញុំរំលឹកបន្តិចឲ្យសប្បុរសជនខ្ញុំចិត្តចង់តែលក់ដូរអីតិចតួចមួយថ្ងៃ5,000ក៏យកលោកយាយចង់លក់អីចង់លក់អីលក់តែដូចថាបបោអីតិចតួចចឹងណាគ្រាន់ជួយដោះស្រាយទៅរួចឲ្យលោកយាយសុខភាពកម្លាំងទៅរួចខ្ញុំធ្វើតាមនឹងទៅអាចរាល់ថ្ងៃខ្ញុំឈឺតើខ្ញុំឈឺទាំងអស់តែខ្ញុំខំពង្រឹងខ្លួនខ្ញុំខំពង្រឹងខ្ញុំមើលកន្លែងលោកយាយអាចលោកបាននេះមានមនុស្សអត់លោកយាយមានដែរតាមានកូនសិស្សគេនៅលេចបាទធ្វើលោកបបោម៉េងៗញ៉ាំអីខ្ញុំគិតថាលោកយាយអាចលោកបានហើយណាមួយលោកយាយស្អាតគាត់មនុស្សយើងតែចាស់ក៏ហូបដែរមនុស្សយើងកាលណាតែស្អាតអនាម័យអ្នកទិញគេចង់ទិញត្រូវហ្នឹងលោកយាយចាគេហូបគេមើលកន្លែងស្អាតគេមើលតែឥឡូវដូចចៅមើលចាក់ស្ដែងចៅមើលឃើញបាទឧទាហរណ៍ថាបើចក្រានក៏កក្រិចអត់ស្អាតឆ្នាំងចានអត់ស្អាតគេក៏សឡឹងគេគេអត់ទិញទេតែខ្ញុំឥឡូវវាអត់សំភារៈមួយហើយណាត្រូវការក្រែតូចមួយទៅហើយតប់តែ4-5អញ្ចឹងណាបើខ្ញុំមានដើមទុនខ្ញុំធ្វើខ្លួនខ្ញុំខ្ញុំតស៊ូហើយប្រហែលអាចធ្វើប្រហែល10,000អាចដឹងទេឥឡូវខ្ញុំអាចដឹងទេព្រះតាល្មមប៉ុណ្ណេះលេងអាខ្ញុំសួរគេដឹកតាមហ្នឹងខ្ញុំគាត់សួរខ្ញុំអត់មានទិញគេហងខ្ញុំសួរមួយព្រះនោះមួយម៉ាត់2-10,000អូមួយសុំទោសខ្ញុំអត់មានលុយទិញ$30ឥឡូវម្ចាស់គេពងទាលុយខ្ញុំព្រះក្នុងគេ$30ខ្ញុំអត់មាត់ទេគេឆ្លោះមកជេរខ្ញុំគេក្នុងហ្នឹងគេទាលុយម៉ាគេទា30$30គេដែលលើកមុនឲ្យយកមកសម្រាប់ហ្នឹងគេថាបើមិនចឹងឯងវាយជាងវាលើកយកចាញ់ខ្ញុំទ្រាំគម្រោងខ្ញុំប្រុងធ្វើអស់នេះដេកខ្ញុំអត់ចូលចិត្តបញ្ហាទាំងអស់បាទខ្ញុំពងខ្វល់ពីរឿងសុខភាពខ្ញុំពងខ្វល់ពីរឿងដោះស្រាយជីវភាពខ្ញុំអត់ហ៊ានតគេទេឲ្យតែច្រវងមកជេរខ្ញុំហើយក្រែដែលលើកហ្នឹងដែលវិទ្យាភាសហ្នឹងលើកមុនម្ចាស់ក្រែហ្នឹងក៏ថាឲ្យលោកយាយជួយលោកយាយហាយដល់ពេលឥឡូវមិនទៅគិតម៉េចមកគេថាមកគេគិតជាលុយវិញមកចង់តង់ទៀមថាទី1ចង់ដោះយកក្រែទៅវិញទី2ចង់សុំចង់សុំយកជាលុយ$30ថ្លៃក្រែវិញគេទៅ20,000ណាបាទហើយមកឈរជួយខ្ញុំទៅហ្នឹងច្រវងផងហើយខ្ញុំទ្រាំណាបាទទ្រាំដោយសារជីវិតខ្ញុំវាអត់បាទយើងកំតបាទខ្ញុំមើលគេពេលច្រវឹងមកជេរខ្ញុំហើយមនុស្សប្រុសហើយមែនមនុស្សស្រីណាខ្ញុំនឹកអត់មាត់លោកយាយបើចង់បើលោកយាយចង់លក់បបោយើងដាក់នៅមុខនេះបានណាសាលាហ្នឹងបានតាឡើងមកទ្វារក៏បានខែវាធ្លាប់ហៀងវាធ្លាប់ស្គាល់ខ្ញុំកាលខ្ញុំធ្វើការកន្លែងកូរ៉េហ៎
បាទនិយាយឲ្យលោកបងអូនញ៉ាំផងដល់គេថាចាំមើលគាត់រៀងគាត់ចង់អាលុំហើយតែគេថាមកនិយាយធ្វើបងស្ងាត់ណាព្រោះអញ្ចឹងយើងឆ្នាំងមួយលោកយាយចា5000ក៏យកដែរលោកយាយឆ្នាំងយើងអារៀងអារៀងធំមួយមកល្មមឆ្នាំងមកល្មមប៉ុណ្ណឹងមួយទៅហើយយើងទិញអាចានចានខ្ញុំមានហើយអូចានមានហើយតែខ្ញុំខ្វះតែអាក្រែលក់ហើយຕົកអង្គុយទេឆ្នាំងអញ្ចឹងទៅហើយទិញអាក្រែដាក់សម្រាប់យើងដាក់បបរនៅនឹងទៅហើយຕົកកៅអីជួកៅអីជួធូរថ្លៃតាកៅអីជួហើយប្របីខ្ញុំលក់បាទជុំវិញដូចថា5កៅអី10កៅអីអញ្ចឹងទៅគាត់ម៉េងម៉េងនេះ15សិនតែយើងរនសំតិចតិចសិនណាខ្ញុំគិតថាមកល្មមមកអាចទៅរួចឥឡូវមិញក្រែមិញបើគេលក់គេលក់30ឬលោកយាយ30ដុល្លារមែនអាក្រែដែលគេកាត់ពី100,000យើងនិយាយដុល្លារថា210,000ហើយ30បាទគេកាត់ពី100,000ហ្មងតគេក៏គេមិនឈើតគេក៏គេមិនចោះអូម៉ានម៉ាននេះដឹកមកតាមហ្នឹងឧទាហរណ៍ថាក្រែ30មិនថាក្រែ30ឆ្នាំនោះអត់ដឹងថាម៉ានណាលោកយាយណាឆ្នាំមកល្មមនេះជាក្រែលោកយាយមាន30,000អូតែក្រែនេះបានណាលោកមួយអើយខ្ញុំសុំទេគេឲ្យទៀន50,000នេះទិញមួយឥឡូវយើងនិយាយបែបសំចៃគិតលេងលេងសិនពួកធម្មតាតើតែគិតចេញបាននិយាយតាបងប្អូនឬក៏សប្បុរសជនឧទាហរណ៍ថាគាត់ចង់ជួយលោកយាយគាត់អាចគិតចេញថាអូអានេះចំណាយអស់ប៉ុណ្ណេះឥឡូវខ្ញុំនិយាយពីភាពចាំបាច់ដោយសារលោកយាយវណ្ណាគាត់ម្នាក់ឯងគាត់នៅអញ្ចឹងវាខ្វះខាតជីវភាពអញ្ចឹងបើមានលុយចំណូលមួយថ្ងៃតើ 4-5000 គាត់អាចដោះស្រាយគាត់អាចដោះស្រាយរស់ហើយ5000ឬក៏ 10,000 ហ្នឹងគាត់អញ្ចឹងខ្លួនរស់ហើយបាទគាត់ហូបតិចទេវាសំខាន់ដល់បានលុយខ្លះទុកទិញម្ហូបឬក៏ការធ្វើការតាមពេតអីយ៉ាងណាខ្ញុំគិតវែងឆ្ងាយទៅអញ្ចឹងអញ្ចឹងឧទាហរណ៍ថាលោកយាយគាត់ចង់លក់បបរគ្រឿងយើងលក់បបរគ្រឿងឧទាហរណ៍ណាឥឡូវគិតលេងលេងថាទី1ត្រូវទិញក្រែវា30ដុល្លារជាមធ្យម30ដុល្លារហើយឆ្នាំយើងថា10ដុល្លារចុះយើងនិយាយថា10,000អីបាទតែប៉ុណ្ណឹងតែញ៉ាំវាយខំមួយអីបានខ្ញុំមានអស់ហើយអត់មានអស់ហើយចឹងតែញ៉ាំតែឆ្នាំមកខ្វះតែឆ្នាំឥឡូវយើងនិយាយថាខែ30ឆ្នាំ10ទៅគឺ40ហើយក្រៅពីហ្នឹងគឺទិញកៅអីជ័រកៅអីជ័រអីជ័រដូច10,000ដុល្លារ2 3អឺអាតូចនោះ12,000យើងទិញអាហ្នឹងឯងខ្ទង់តូចតូចហ្នឹងលោកខ្ទង់3ដុល្លារណាបាទខ្ទង់3ដុល្លារយើងទិញថាខ្ទង់3ដុល្លារទៅអាចទិញ5ឬក៏10ប៉ុណ្ណឹងទៅប៉ុណ្ណឹងទៅអាចអាហ្នឹងយើង20-30ដុល្លារចេះតែចិញ្ចឹមជីវិតទៅណាមួយរំដួលទៅចាំយើងទៅ60-70អាហ្នឹងគ្រប់ហើយសម្ភារៈប៉ុន្តែយើងថាឲ្យវាលើសហ្នឹងអាចដល់100អញ្ចឹងទៅគាត់ទិញសំទិញរបស់គ្រឿងខៅយកមកវាមានសៀងមានទឹកត្រីទឹកស្អាវគ្រឿងប្រើប្រាស់ម្រេចខ្ទឹមអីហើយនឹងទិញត្រីឬក៏មាន់អង្ករអីយកមកបបោប៉ុណ្ណឹងទេអញ្ចឹងបើមានប៉ុណ្ណឹងទៅគាត់វិលធ្វើតិចបានវិលទៅចំខ្លួនឯងអញ្ចឹងណាមួយវិញអញ្ចឹងខ្ញុំគ្រាន់តែគេមកជេរខ្ញុំហ្មងដងខ្ញុំនឹកឃើញខ្ញុំយកអានៀបធ្វើដេកខ្ញុំខ្លាចណាស់ខ្ញុំអត់ចូលចិត្តគេមកជេរខ្ញុំចាំទេខ្ញុំខ្មាស់គេខ្ញុំសក់ស្កូវពេញក្បាលហើយក៏មកក្មេងមកប្រមាថខ្ញុំអត់បានទេបាទខ្ញុំចិត្តខ្លាំងតិចហ่าខ្ញុំនិយាយត្រង់បានថាចិត្តខ្លាំងអ្វីដែលយើងធ្វើកើតចេះតស៊ូទ្រាំធ្វើទៅទាំងហើមយើងកម្លាំងយើងអត់មានណាថាយើងបានតែខ្ញុំគិតឃើញអញ្ចឹងមកយប់ហើយមីអូននេះអូយាយបើខ្លាចមកបំរានខ្ញុំបិទទ្វារទុកអូអត់ទេតាមតែខ្ញុំនៅតែខ្ញុំចាស់ចង់អាម៉ាក់អ្មិចក៏និស័យវាត្រូវទទួលអ្មិចទៅអញ្ចឹងណាខ្ញុំគិតតែអញ្ចឹងវិញឥឡូវ
អរិបើមានសប្បុរសជនជួយខ្ញុំមកជួយទិញជួយទិញកៅអីជួយរត់ទិញអីជួយលោកយាយបានលក់ដូរឲ្យមកអានឹងអាចយើងបន្តជីវិតយើងទៅនេះដែរយើងមកធ្វើអស់រំធ្វើធ្វើអត់កើតក៏យើងអាចដោះស្រាយខ្លួនយើងដែរបាទលោកយាយបាទខ្ញុំដេកគិតអញ្ចឹងឯងក្មួយខ្ញុំដេកគិតមែនតាគិតចាប់របរអីអាជីពអីដែលដោះស្រាយ5,000ចំណាស់ប៉ុណ្ណេះយកទៅឧទាហរណ៍ចែឧទាហរណ៍ថាលោកយាយមានក្រែដាក់លក់បបរព្រឹកព្រឹកដល់ពេលលោកយាយដាំដំណាំបន្លែបានយើងមានទ្រព្យមានតគួនមានស្បៃមានរបស់លហុងអីធម្មជាតិយើងអាចដាក់លើក្រែហ្នឹងលក់បានអ្នកភូមិណាគេត្រូវការទិញ2,000 2,000 3,000មកយើងគាត់បានដូរចេញជាលុយលោកយាយពលកម្មយើងបែកញើសបានសុខភាពហើយយើងដូរបានលុយបានមិនបាច់ស្មើទីផ្សារគេក៏បានឯដំនេះគាត់សួរខ្ញុំមកធ្វើសួរលោកមីងអ្នកណាផ្ទះនេះអ្នកណាធ្វើឲ្យតែគាត់ដាក់សូឡាតាមផ្លូវគាត់ដាក់ទាំងអស់ហ្នឹងបាទខ្ញុំថាខាងសប្បុរសជនគាត់សួរខ្ញុំអត់មានកូនចៅទេហើយខ្ញុំថាខ្ញុំមានតែគុណខ្ញុំថាអញ្ចឹងអត់ដែលឃើញមានកូនចៅផងខ្ញុំជិះកាត់ទាំងហ្នឹងឃើញនៅតែឯងឃើញអង្គុយអង្កលស្មៅគាត់សួរខ្ញុំបាទគាត់សួរខ្ញុំថាមិនឆ្កោមម៉េចខ្ញុំថារូបខ្ញុំប្រចាំកាយតែគុណហើយខ្ញុំហៅគាត់អញ្ចឹងទៅមិនជិះម៉ូតូងុយមើលគាត់ថាគាត់អណិតខ្ញុំថាខ្ញុំទៅសួរខ្ញុំអត់កូនកូនចៅខ្ញុំមានសិទ្ធិប្រុសគេមិនអើតយើងទេខ្ញុំអត់ចង់ឮហ្មងបាទព្រោះអីវាកូនតាប្រុសដល់ស្រីទៅវាដាច់ចិត្តខ្ញុំក៏ដាច់ចិត្តគុំនាំខ្ញុំខ្វល់ពីវាខ្ញុំខ្វល់ខ្ញុំអត់អាយុវែងខ្ញុំគិតឆ្អែតចិត្តម្នាក់ឯងស្អីក៏ខ្ញុំធ្វើខ្លួនខ្ញុំកើតខ្ញុំធ្វើពិតខ្ញុំគិតអញ្ចឹងស្រាប់តែគិតគម្រោងខ្ញុំថាបើខ្ញុំមានដើមខ្ញុំចេះតែចាប់ជីកបន្តិចទៅមួយថ្ងៃ5,000គេអ្នកស្រុកក៏គេមកជួយហូបខ្ញុំដែរនិយាយចេះបាទនិយាយខ្ញុំគិតវែងឆ្ងាយដល់ថ្ងៃគេថាអត់ដែរឃើញខ្ញុំដើរទៅណាខ្ញុំនៅខ្វល់ទៅណាដើរទៅណាមិនរួចទេខ្ញុំចិត្តលោកយាយចង់មានមុខរបរទូចឹងមួយហ្នឹងយាយទូចឹងទៅវាអាចយើងរត់រួចទឹកមានស្រាប់យើងដួសល្មមតែខ្លួនយើងចាស្អាតមានហើយអីទេបាទនឹងក៏អរគុណទៅដល់សប្បុរសជនទាំងអស់គ្នានិយាយទៅមិនដែលភ្លេចទេទាំងពីដើមមកទាំងសប្បុរសជនជួយលោកយាយហោហែទាំងនៅដីចាស់រហូតមកដល់នៅដីថ្មីជួយធ្វើផ្ទះធ្វើជំរកសពគ្រប់បែបយ៉ាងរួមគ្នាច្រើនផ្នែកដែរប្រួយផ្ដើមពីអ៊ំពូមេងទាំងអស់ដែលមានចិត្តបុណ្យចិត្តធម៌ជួយដល់លោកយាយទីវណ្ណាខ្ញុំសូមបញ្ជាក់ប្រវត្តិបន្តិចលោកយាយទីវណ្ណាគាត់មានកូនតែកូននៅឆ្ងាយទីពឹងមិនបានអញ្ចឹងទៅគឺរាល់ថ្ងៃយាយអត់គិតខ្ញុំជាម្ដាយហ្មងរាល់ថ្ងៃយើងនិយាយថាអត់តែម្ដងអញ្ចឹងចោះបាទនិយាយថាអត់ទេគឺលោកយាយនៅតែម្នាក់ឯងអត់មានទីពឹងអីទេហើយអ្នកភូមិអ្នកស្រុកក៏គេមិនមើលភ្នែកមិនចោលលោកយាយសោះដែរអ្នកភូមិស្រុកគេមកអើតមកមើលឃើញអញ្ចឹងទៅដាច់ពេលដាច់អីក៏ជូនម្ហូបបាយតែធម្មតាយើងថាឆ្នាំងបាយផ្ទះគេវាមិនធន់ទៅពេលវេលាឆ្នាំងបាយផ្ទះយើងទេហើយភិកច្រើនលោកយាយដែលគាត់មានជំងឺដូចដែលជំរាបប្រាប់អញ្ចឹងហើយពេលខ្លះទៅក៏ទីទាល់ខ្វះពិបាកថ្ងៃណាដែលអត់មែនតើអត់មានអីហូបគឺលោកយាយគាត់ហូបតែទឹកឯងហូបទឹកសុទ្ធទឹកយើងទឹកធម្មតាដែលគាត់ដាំគាត់អីចឹងទៅគឺឲ្យតែមានដូចថាកម្លាំងប៉ុន្តែឲ្យមានកម្លាំងគ្រប់គ្រាន់អត់គ្រប់គ្រាន់ទេធ្វើម៉េចឲ្យមានជីវិតបន្តទៅមុខទៀតហើយក៏អរគុណហើយថ្ងៃនេះខ្ញុំបានជំនួយឧបត្ថម្ភពីលោកយាយបាទលោកយាយសោមសី
លោកយាយសោមស័យព្រមទាំងក្រុមគ្រួសារកូនចៅមីងពូបងទាំងអស់គ្នាដែលជាកូនចៅញាតិមិត្តរបស់លោកយាយសោមស័យរស់នៅខាងទីក្រុងតាកូម៉ាបាទនៅខាងរដ្ឋ Washington State សហរដ្ឋអាមេរិកដែលលោកយាយមានចិត្តបុណ្យចិត្តធម៌ចិត្តសប្បុរសបានជួយពីប្រទេសក្រៅមកសហរដ្ឋអាមេរិកមកដល់ស្រុកខ្មែរហើយបានហៅខ្ញុំទៅឲ្យជាជំនួយជាឆ្នាំសង្កលផ្សេងផ្សេងទុកយកចែកជូនដល់ចាស់ចាស់ឬក៏គ្រួសារសក់ខ្សោយហើយក៏មានការចូលរួមពីអ្នកមីងសុកលៀមបាទនៅខាងSpanaway Washington State បាទហើយនឹងមានការចូលរួមពីអ្នកមីងច័ន្ទវណ្ធានៅខាងតាកូម៉ា Washington State សហរដ្ឋអាមេរិកដែរក៏ចូលរួមជាមួយអញ្ចឹងឯនេះខ្ញុំដកជំនួយលោកយាយសោមស័យ30ដុល្លារដើម្បីជួយលោកយាយណាលោកយាយខ្ញុំទិញអង្ករមួយការុង70,000ស្មើនឹង70,000ស្មើនឹង17ដុល្លារកន្លះអង្ករនេះអង្ករចាំលោកយាយនេះទៅព្រោះខ្ញុំឲ្យគេដាក់ស្តុកថ្មីមានន័យថាអង្ករមួយវគ្គនេះខ្ញុំឲ្យគេទិញគេយកអាស្រូវទៅម្ដងថ្មីថ្មីណាលោកយាយបាទព្រោះហ្នឹងវានៅមានអាលំអងមានក្លិនក្អូបក្លិនឈ្ងុយអីនៅជីវជាតិល្អបាទព្រោះឥឡូវគេដល់ខែច្រូតខែអីចឹងហើយគេមានអង្ករថ្មីហើយហើយលោកយាយថ្ងៃនេះសប្បាយចិត្តបានអង្ករនេះ25គីឡូស្មើ50ផោនលោកយាយអង្ករអង្ករផ្កាខ្ញីផ្កាខ្ញីធម្មជាតិកលាស់កំប៉ុងព្រឹកកលាស់កំប៉ុងងាចតែក៏អត់អស់ទេចឹងបានយូរដែរនៅបាត់ឆ្នាំហើយខ្ញុំហើយគេព្រោះថាចេះប្រឹងហូបទៅចេះរងទៅរួចទេតាមលទ្ធភាពខ្ញុំប្រមាណប៉ុណ្្នឹងហើយបាទអញ្ចឹង30ដុល្លារនេះខ្ញុំទិញទាំងកមួយការុងនឹងទេហើយនៅសល់លុយ 50,000 ទៀតទុកជាលុយជូនទៅលោកយាយទៅពូមិនដឹងថាទិញមកហូបអីលោកយាយគាត់សុខភាពគាត់មិនសូវល្អដូចអញ្ចឹងទៅគាត់ដឹងតមអីហូបអីបានអញ្ចឹងទុកជាលុយទៅពីណាគេមកលក់អីលោកយាយចង់ទិញអីហូបអីបានទិញណាលោកយាយណា10,000 20,000 30,000 40,000 50,000 5និង7 120,000 30ដុល្លារដូច្នេះហើយខ្ញុំបាទតំណាងឲ្យសប្បុរសជនគឺលោកយាយសោមស័យនិងក្រុមគ្រួសារញាតិមិត្តកូនចៅលោកយាយក៏ដូចជាសប្បុរសជនដែលរួមតាមលោកយាយដែលនៅខាងតាកូម៉ាក្តីនៅខាង Spanaway ក្តី Washington State សហរដ្ឋអាមេរិកសូមបានតម្កល់ចិត្តសង្កល់ថាទានឬក៏ជំនួយថវិកាដែលជាសទ្ធារបស់លោកយាយទាំងអស់គ្នាបងបងទាំងអស់គ្នាបានមកដល់ដៃខ្ញុំឥឡូវនេះបានជូនទៅលោកយាយទីវណ្ណាដោយផ្ទាល់បានលោកយាយជួយទទួលលោកយាយបាទថ្ងៃអង្គរទីលោកយាយណាបាទខ្ញុំក៏សូមថ្លែងអំណរគុណខ្ញុំជូនពរទាំងអ្នកម្ចាស់ទៀនទាំងលោកក្មួយដែលដឹកនាំពំយួរមកសង្គ្រោះជីវិតខ្ញុំខ្ញុំសូមជូនពរជួបតែសេចក្តីសុខសេចក្តីចម្រើនមួយប្រាថ្នាអីឲ្យបានសម្រេចដូចក្តីប្រាថ្នាសាទុសាទុលោកយាយអង្គរត្រូវលើកដាក់កន្លែងណាព្រោះលោកយាយលើកឲ្យរួចទេចៅសេរីឲ្យមកស្អាតខ្ញុំជូនតិចតិចខ្ញុំលៀងចៅជួយឲ្យហើយអត់អីទេពួកចៅមានកម្លាំងគ្រប់ទេលោកយាយយកទៅដាក់ក្នុងធុងក្នុងអីកន្លែងណាមកទៅធុងមកចៅស្រីអត់ទេគាត់ក៏ដាក់លើនេះខ្ញុំដាក់ក្នុងធុងពួកអីខ្ញុំអត់ទាន់រៀបចំកន្លែងទេអើយអូយមកជប់លោកយាយមានធុងមានអីត្រូវស្រីដាក់ខ្ញុំមានតាមានមកប្រាប់មកចៅស្រីស្រីអីបាទមកផងខ្ញុំហ្នឹងអត់ឃ្លានក៏ឃ្លានឆ្នាំងបាយអីនៅនឹងទាំងអស់ណាធុងណាដាក់អង្គនេះអីដាក់មិនអស់ទេដាក់កុំអស់ដែរដាក់មកល្មមចឹងមកចៅស្រីចាំឲ្យហើយកុំលោកយាយកុំធ្វើទាំងឈឺមកសល់មិញគេទិញឲ្យ3គីឡូនេះម្អូនគេទិញទៅអីនឹងខុនដាក់ចូលអូនឹងខុនអត់អីនេះនេះគេទិញឲ្យខ្ញុំ3គីឡូនេះនឹងខុននេះកាខ្ញីអត់អីដាក់ក្នុងនឹងច
ាក់ដាក់ចូលគ្នាកើតដែរអត់អីទេលោកមួយឲ្យដាក់ខ្លះនៅខ្លះមកយកមកចៅស្រីដាក់ឲ្យលឹកមកទុកឲ្យអំលែកក៏បានដែរតែខ្ញុំថាអំលែកកុំឲ្យពិបាកលោកមួយអំលែកស្រីដាក់យកទៅបាន3គីឡូមេញចិត្តផ្ទះក៏ទិញទៅយាយទិញឲ្យសាមញ្ញហ្នឹងយើងលើកស្រីដាក់សិនណាចាំដាក់អំលែកឲ្យទៅសល់ប៉ុន្មានទុកបេលោកយាយខ្លាចតើលោកយាយមានកបិតនេះចាអត់អីទេខ្ញុំរកកបិតកាត់មកនេះតើពេតគេឲ្យខ្ញុំទៅថ្លឹងឆ្អឹងនៅពេតអីរ៉ាក់ឯណាទេអូខ្ញុំអត់កាត់ទេកាត់ទៀតបាច់ងាប់ល្អជាងកាំឆ្អឹងមិនលោកយាយគេឲ្យទៅថ្លឹងឆ្អឹងនេះវាលៀកអូលៀកនោះដូចថាគេត្រូវគេដាក់អាជើងស្អីនោះឲ្យខ្ញុំថាអូខ្ញុំអត់ទៅទេខ្ញុំអត់ដាក់ទេពងម្នាក់ឯងចេះទៅធ្វើជ្រាត់ធ្វើអីគេដើរណាខ្ញុំនឹកឃើញអញ្ចឹងក៏ហ៎អីគេផមអណានៅមើលអូយមើលឆាប់សិនខ្ញុំយកចានទៅមួយយកចានចូលបាទបាច់ចានក៏បានមកចាក់ហត់នឿយអើហើយនៅទួលព្រិចអើមួយទៅផ្ទះគេមែនយើចានៅយើទៅសាំងធ្វើជាប់អញ្ចឹងទៅនៅច្រើនណាស់អូប៉ណ្ណឹងសើយាយណាចាបានបាត់ពេញពេកចាំរឿងអានឹងដាក់ពីលើធុងវិញបានទឹកបាក់លើខ្ញុំហួសពីលព្រាទេហើយគាត់វាចឹងទៅកងធំលើកឲ្យលោកយាយនាំធ្ងន់បាក់លើខ្ញុំអំលែកបន្តិចបន្តិចណាលោកមួយអំលែកតាមហ្នឹងអញធ្លាក់ដាក់ឡើយណាចាំរៀបឡើយនេះវិញទៅមួយអូយខ្ញុំចុកសាក់ស្រាយឲ្យគាត់ហ្នឹងយាយហើយអង្គអាមួយអាអានេះដាក់ទៅកន្លែងណាចាអត់អីដាក់លើនឹងដាក់លើនឹងដល់ពេលលោកយាយលើកដាំបាយលើកមិនរួចអីខ្ញុំវល់លើនឹងណាដាំបាយដូចអត់ទីលើក៏បានដែរចារួចរាល់ជុំយាយអូយវាធ្វើតែដៃហត់ហត់ជើងចង់បានណាលោកមួយបានរួចរាល់ពរអរគុណបានប្តីសុខបងប្តីណាខ្ញុំក៏គោរពអរគុណដល់លោកយាយសោមស័យនិងក្រុមគ្រួសារកូនចៅរបស់លោកយាយទាំងអស់គ្នាជាសប្បុរសជនខ្មែរនៅខាងទីក្រុងតាកាម៉ារដ្ឋ Washington State សហរដ្ឋអាមេរិកសូមជូនពរដល់លោកយាយជូនបនដល់លោកយាយនិងក្រុមគ្រួសារកូនកូនចៅចៅញាតិមិត្តមីងមាទាំងអស់ហើយជួបតែសេចក្តីសុខសេចក្តីចម្រើនសុខភាពល្អប្រជញ្ញយឺនយូរធ្វើដំណើរទីចិត្តឆ្ងាយសូមឲ្យសុខសប្បាយសុខសុវត្ថិភាពរហូតបាទហើយគោរពជូនពរដល់សប្បុរសជនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជួបតែសេចក្តីសុខចម្រើនទាំងអស់គ្នាលេខទូរស័ព្ទសម្រាប់តាក់ទងរបស់ខ្ញុំបាទ096
424 22និង22បាទពីខ្ញុំបាទសម្បត្តិជនសូមអរគុណគោរពជំរាបលាបាទ។